សួស្តីទាំងអស់គ្នាអញ្ចឹងយើងចូលមកដល់ការគូកំប៉ុងហ្នឹងហើយនៅក្នុងមេរៀនមុនលោកគ្រូបានបង្ហាញទាក់ទងទៅនឹងការ import ទីក៏យើងយករូបហ្នឹងមកឥឡូវយើងចូលមកដល់ចំណុចនេះគ្រូនឹងបង្ហាញពីរបៀបគូនៅទម្រង់កំប៉ុងហ្នឹងអញ្ចឹងទី1យើងគ្រាន់តែចូលទៅក្នុង cylinder ដើម្បីបង្កើត cylinder បន្ទាប់មកលោកគ្រូអាចមើលវាពីខាងមុខដល់ចុចមួយដងម៉ៅហើយយើងផ្ទាញមកខាងស្ដាំនេះកន្លែងប្រឡោះនេះមានដងម៉ៅមួយទៀតហើយយើងអាចប្រាស្រះនៅ scale យើង scale វាឬក៏យើងបើយើង scale វាក៏បានដែរនៅក្នុងហ្នឹងយើង scale វាទៅតាមហ្នឹងទៅតែយល់ល្អយើងអាចសរែខ្នាតវាបែបម្ចាស់វា đi lò chiêng ហើយយើងយក wireframe វាមកឲ្យវាឃើញគំឡានៃនេះរបស់យើងហ្នឹងហើយឲ្យ plan របស់យើងយើងប թ ោឲ្យគំឡាវាមកយកមួយមួយមកនេះក៏យើងយកមួយមួយដែលខ្សែរបស់វាសាប់វិសិនរបស់វានេះគឺយើងសារ៉េហាយរបស់វាហើយវាត្រូវទៅនឹងនេះមកត្រូវទៅនឹងកំប៉ុងរបស់យើងទំរងលៃកំប៉ុងរបស់យើង អ្នកគណអ្នកគណតបមកយើងអាចយកតា web frame ចេះក៏បានដែរក៏បានដែរអញ្ចឹងយើងឃើញវាហើយហើយយើងអាចបើកវាបានដោយនេះលោកគ្រូបដូរទៅ front view វិញប្រហែលលោកគ្រូច្រឡំបើកវាវិញបាញ់អញ្ចឹងយើងដូរតែម្ដង klik ម្ដង klik បើកនេះយើងចូល display យើងយក web frame វិញមក ក្នុងនេះគឺហ្នឹងហើយយើងយកតេស្តហ្នឹងមកវាចេញមកនេះក្នុងហ្នឹងបន្ទាប់មកយើងត្រូវតខ toy កន្លែងនេះយើងយកវាតែ12ទៅបានហើយកុំយកវាច្រើនពេកកុំយកវាច្រើនពេកនេះក្នុងហ្នឹងហ្នឹងបន្ទាប់មកលោកគ្រូអាចមើលវាពីខាងមុខទៀតយើងឃើញវាបែបហ្នឹងហើយយើងអាចបដូរវាទៅជាក្នុងនេះ យើងអាចយកឡាញវាទៅឡាញបែបនេះហើយបឹងលោកគ្រូយក2ឡាញវាទៅបែបនេះហើយវាមានចំណុចដូចកលក្ខខណ្ឌផ្សេងៗឲ្យយើងជ្រើសរើសប៉ុន្តែយើងអាចមើលឃើញនៅ X-ray បានទេនៅក្នុងអញ្ចឹងយើងមានតែបកកើតនៅម ateri 1ទាញវាចូលមកហើយយើងបត់ឲ្យ materi របស់យើងនឹងយើងដាក់បើคลิกទៅវា យើងបន្ថយ capacity របស់វា double click លើនេះមកយើងអាចអឺ serial transition window វាហើយវានេះមកដើម្បីឲ្យឃើញវាវាអឺ transition ណាវាអឺវាធ្លុះវាធ្លុះហ្នឹងណាវាធ្លុះដូចហ្នឹងណា ចឹងយើងបាត់និចោនិចោគឺក៏យើងយកតែ color យើងសេរី VAVI ទួចមកនៅក្នុងដងយើងអាចយកវាបែបហ្នឹងលកូ trend fancy យើងសេរី VAVI បាត់អញ្ចឹងមកនេះ nên kh ើញ vi thlúh chang ngai nê khong nang nê nang mwaing dai sa tae vi aich tha hieng dai yut bantech nê khong nang nê nang bop tam ma lok kru chaj a so c daem bai cho teuk knong maid editable nê khong nang nê khong nang bop tam ma lok kru chor teu lơ x hay jeung double click teu lơ vi hay middle click middle click jeung meur nai khong nih vech hay muoy tiet នៅក្នុងនេះយើងអាចហាយកេរិ៍តចៅដើម្បីកំអយគ្នាយើងបាំងហើយយើងបတ်ខាងក្រុមនេះសិនដើម្បីយើងធ្វើតែកន្លែងនេះទេនៅក្នុងណាអញ្ចឹងទី1គឺលោកគ្រូគ្រាន់តែអឺមើលវាពីខាងនេះសិនយើងទាញវាចុះក្រុមឲ្យអស់ចឹងមកនៅក្នុងណានៅក្នុងណាដោយអឺ យើងចូលទៅក្នុងលោកយើងទាញវាមកអាហ្នឹងហ្នឹងហើយយើងមើលពីខាងលើនេះគឺវាមានវាមានឡាញជាន់គ្នា lain នេះគ្រូអាចស្លេចលើវាគ្រូឆែកមើលសិនវាដាច់ចេញពីគ្នាឡាញហ្នឹងហ្នឹងអញ្ចឹងគ្រូត្រូវចូលទៅក្នុងវាតាច់ intro a right click យើងយក optimize ដើម្បីយើង double click ទៅយើងទាញបាន face ខាងក្រោមហ្នឹងកុំឲ្យវាប្រឡោះប្រ ਹਾਉ ណាកុំឲ្យវាប្រឡោះប្រ ਹਾਉ ចរនឲ្យមានរៀនកន្លងកន្លងមកយើងអាចប្រើប្រាស់បានហើយយើងអាចដឹងហើយនៅខាងហ្នឹងចឹងលោកគ្រូអត់រៀបរាប់ទៅច្រើនទេបន្ទាប់មកទៀតយើងប្រើ loop part cut ដល់យើងឆ្លាក់ទៅលើកន្លែងហ្នឹងមួយ ហើយមួយទៀតយើងអាច select នៅកន្លែងក្លេកមួយនេះមួយទៀតដោយយើងចូលទៅក្នុង vector path ប្រើប្រាស់នៅ rectangle selection យើង select វាបែបហ្នឹងមកហើយយើង scale វាចូលទៅក្នុងដោយនៅក្នុងនេះយើងមើលនៅក្នុងរំខយើងអាចបិទនិជាក្នុងឲ្យវារំខានមកយើងណាយើងអាច cái này dùng ai uh, scale về bán của, uh, scale về sẵn này con nắng dùng châu a so thí để uh, scale về scale về chúng mơ về pi hàng mốc scale về bạc máu tiền đi mọc hàng វាបញ្ឆិតមកបែបហ្នឹងមកអាហ្នឹងណាគាត់ហ្នឹងបន្ទាប់មកទៀតយើងអាចបន្ថែមខ្សែគឺរៃคลิกយើងយក loop យើងបន្ថែមខ្សែកណ្ដាលហ្នឹងបន្ទាប់មកលោកគ្រូចុចអក្សរ T ដើម្បីចូលទីក្នុង space ហើយយើងចុចអក្សរ T យើង scale វាបែបហ្នឹងមកយើង scale នៅក្នុងលំហក៏បានដែរ ແກ່ວີຕາມອະນັງມາວີມານີ້ມາຫາຍນີ້ຄືយើងຕະລາງວີມາວີຫຼືກໍយើងបတ်វាចាមកວີឃើញអឺឡែងដាច់វិញហ្នឹងអាហ្នឹងចឹងនេះគឺຄູ່ control z ມັນតិចຜູ້ໃດលោកគ្រូ scale ວີខុសຜູ້ scale ວີខុសចឹងយើង scale ວີបែបនេះយើង scale ວີ3អະយើង scale ວີ3អະຫມາຍ scale ວີຫມະអະទេ هاي view port របស់យើងដើម្បីងាយស្រួលលោកគ្រូគัวតាបដោសាយបាយសាយមកអញ្ចឹងនេះយើងអាចមើលវាពីខាងមុខហើយយើង scale វានៅលើ view top អញ្ចឹងគេទៅបែបហ្នឹងហើយហើយខាងណេះ right click loop cut select កន្លែងហ្នឹងមួយ right click ឬក៏យើងចូលទៅក្នុង selection ដើម្បី select ទៅលើផ្ទាំងមួយហ្នឹងនេះ ទាំងមួយនេះហើយយើងចុចអក្សរ T យើង scale នៅក្នុង view top ប៉ុន្តែផ្នែករបស់យើងយើងមើលនៅក្នុង view front view នេះគាត់ណាអញ្ចឹងយើងបានផ្ទៃខាងក្រោមនឹងហើយបន្ទាប់មកទៀតលោកគ្រូអាចសរែផ្ទៃខាងលើម្ដងនេះគាត់ណាដោយយើងមើលទៅលើរូបរបស់យើងយើងមើលរូបរបស់យើងនៅកណ្តាលនេះ គឺវិខឿននៃកណាកោងចេះហើយបានវាមានកលៈ lain នេះនៅកណាកោងអញ្ចឹងអត់មានអីបំផាកទេគឺយើងគ្រាន់តែ right click យើងយក loop យើង select ទៅលើកន្លែងណឹងមួយហើយយើងចូល rectangle ឬក៏យើង right click មួយទៀតដើម្បីឈរទៅលើ loop cut ហើយយើង select កន្លែង loop cut យើងចូលទៅក្នុង selection យើង scale វាដោយយើង scale មើលពីខាងលើចុចអក្សរ T យើង scale បែបហ្នឹងទៅបានវាទៅសាក់បានន័យថាវាសមត្ថភាពគ្នាតែម្ដងណាហើយចាំយើង scale កន្លែងហ្នឹងមួយមកតមកចាំយើង right click យើង loop មួយទៀតយកកន្លែងមាត់ក្របហ្នឹងចាំយើងយក selected កន្លែងនេះ មូលវាទៅលើមូលវាទៅលើហើយអឺយើង scan កន្លែងនេះបន្តទៀត scan វាយើងលួចយកតម្រងរបស់វាកន្លែងហ្នឹងកន្លែងណាតម្រងរបស់វាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចទៅតែក្នុងហើយចាំយើងចូលទៅក្នុង eight យើងអឺ extrude ទៅក៏យើងទាញខាងក្រោមទៀតក្នុងនេះណាអញ្ចឹងនៅក្នុងវីដេអូនេះលោកគ្រូគាត់ថាធ្វើតែធ្វើហ្នឹងទេ ហើយនៅក្នុងវីដេអូបន្តទៀតលោកគ្រូនឹងបង្ហាញជាដំណាក់កាលជាដំណាក់កាលទៅតាមពេលវេលាដែលយើងត្រូវឬក៏មេរៀនដែលលោកគ្រូបានបែងចែកមកស្រាប់ហើយយើងក្នុងហ្នឹងអញ្ចឹងលោកគ្រូគ្រាន់តែឆែកមើលក្នុងហ្នឹងយើងបានជា form ឬក៏ជាតម្រងវាស្រាប់ហើយអញ្ចឹងយើង add ចូលទៅក្នុង transparency ដោយបដូរយកតែ50ទៅវាធ្លុះ50%ដើម្បីមើលថាវា fix ទៅលើកំប៉ុងនឹងអត់ឬក៏តម្រងនៃកំប៉ុងនឹងអត់បើមិនជាចាញ់ជារုပ်រៀងហើយអឺលោកគូបច្ចប់ទាំងនោះហើយយើងជួបគ្នានៅវីដេអូមួយទៀតដែលលោកគូនឹងធ្វើជាក្លាយផ្ទៃខាងក្រោមហើយនឹងផ្ទៃខាងលើក្រាន់តែ แก้มប៉ាវិឬហិញហើយវិខោងផ្ទៃខាងក្រោមនេះខាងខាងឡើងអញ្ចឹងអត់អីទេសំណាងល្អទាំងអស់គ្នាជួបគ្នានៅវីដេអូបន្តទៀត